នៅវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារដាក្រសួងជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័សប្រាំកើតខែមករាឆ្នាំរកានុប្បសៈពុទ្ធសករាជ2566ហើយដល់ត្រូវនឹងថ្ងៃទី21ខែវិច្ឆិកាគ្រិស្តសករាជ2017យើងខ្ញុំក៏សូមជូនពរដល់ពលរដ្ឋខ្មែរដែលកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកនៅកម្ពុជានិងទូទាំងពិភពលោកទាំងអស់ទទួលបាននូវសុខភាពល្អនិងសុវត្ថិភាពក្នុងការធ្វើដំណើរទៅទីជិតឬឆ្ងាយក្នុងឱកាសពិធីបុណ្យ Thanksgiving ឬហៅថាពិធីបុណ្យដឹងគុណសូមឲ្យលោកអ្នកនាងទទួលបាននូវភាពសប្បាយរីករាយនិងមានសុភមង្គលក្នុងការជួបជុំក្រុមគ្រួសារនិងមិត្តភក្តិនាឱកាសពិធីបុណ្យនេះបាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ លោកហ៊ុនសែនបានផ្ញើសារទៅកោជបអោយរឹសមន្ត្រីគណៈបកហ៊ុនសិបិចបកសញ្ជាតិកម្ពុជានិងអង្គការសង្គមស៊ីវិលចំនួនមន្ត្រីជាន់ខ្ពស់3រូបដែលលាចេញពីដំណែងក្រុមចលនាស្ត្រីរបស់បកប្រឆាំងនៅសហរដ្ឋអាមេរិកកោតទោសសាធារណរដ្ឋតុលាការកម្ពុជាដែលរំលាយបកសង្គ្រោះជាតិធនធានពិភពលោកប្រមានពី សហរដ្ឋអាមេរិកបន្តផ្តល់ថវិកាសម្រាប់ជួយសម្អាតគ្រាប់មីនបន្តផ្ទុះនៅកម្ពុជារួមនឹងព័ត៌មានថ្មីៗមួយចំនួនទៀតជាបន្តទៅទីនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពុស្ដាលោកហ៊ុនសែនប្រកាសចំហថាលោកនឹងមិនលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ស្ថាប័នជាតិរៀបចំការបោះឆ្នោតទេ ប៉ុន្តែទន្ទឹមនឹងនេះលោកនាយករដ្ឋមន្ត្រីបានដាក់បញ្ជាទៅប្រធានកោជបគឺលោកសឹកប៊ុនហុកថាមន្ត្រីទទួលយកអតីតមន្ត្រីជាន់ខ្ពស់3រូបដែលបានលាឈប់ពីស្ថាប័នជាតិរៀបចំការបោះឆ្នោតកាលពីពេលថ្មីៗនេះចូលបម្រើការឡើងវិញឡើយពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបានមានសេចក្តីរាយការណ៍អ្នកជំនាញខាងកិច្ចការបោះឆ្នោតរបស់អង្គការក្រៅរដ្ឋាភិបាលយល់ឃើញថាបើទោះបីជាលោកហ៊ុនសែនអះអាងថាមិនបានជ្រៀតជ្រែកកិ
ដោយសារតែមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខំហ្វ្រែលលោកយើងសិទ្ធិរាយល់ឃើញថាអ្វីដែលលោកហ៊ុនសែនធ្វើឡើងនៅពេលនេះអាចគ្រាន់តែជាទស្សនៈនៃការបញ្ចេញមតិប៉ុណ្ណោះប៉ុន្តែគេសង្កេតឃើញថារាល់សារនយោបាយរបស់លោកហ៊ុនសែនតែងត្រូវបានគេអនុវត្តគ្រប់ដំណាក់កាលហើយអនុវត្តដោយមានប្រសិទ្ធភាពថែមទៀត ខ្ញុំមិនធ្វើការខមមិនរឿងនេះទេខ្ញុំក៏ថាវិជ្ជាមិនចេញទេបោះគាត់ហើយវ័យដែលអ្នកដែលអនុវត្តទុតិយកម្មគឺគាត់សុខភាពដែលអ្នកធ្វើរឿងនេះខ្ញុំឃើញឆ្លងកាត់តាមបទសោកឡោមកបើមានការចំអុលសំខាន់គាត់គឺថាបានទាំងអស់នោះតែងតែធ្វើតាមការចំអុលសំខាន់ឬក៏ថាតាមការឲ្យមួយជាដើមអញ្ចឹងអាចជាមិនខុសគ្នាទេមើលទៅ លោកហ៊ុនសែនយូរយូរម្ដងបាននិយាយជាសាធារណៈថាគ្មានសេចក្តីសម្រេចណាមួយដែលធ្វើឡើងដោយគ្មានរូបលោកនោះឡើយសូម្បីតែការចាត់ចែងផ្ទៃក្នុងរបស់បកប្រឆាំងក៏លោកហ៊ុនសែនធ្លាប់អះអាងថាជាស្នាដៃរបស់លោកដែរតាមរយៈវីដេអូដែលលោកនាយករដ្ឋមន្ត្រីសរសើរមិនដាច់ពីមាត់ថាគណៈនេះឈ្មោះសីហាពូកែលួចថតសម្លេងសន្ទនារបស់លោកជាមួយនឹងលោកកឹមសុខាក៏លោកហ៊ុនសែនបង្គាប់ឲ្យអតីតប្រធានគណៈបកប្រឆាំងមួយនេះក្បត់ល
ពីប្រមួយខែកក្កដាឆ្នាំ1797លោកហ៊ុនសែនបានតែងតាំងឲ្យលោកអឹងហួតធ្វើជានាយករដ្ឋមន្ត្រីទី1ភ្លាមបន្ទាប់ពីកំចាត់ទ្រង់នរោត្តមរណរដ្ឋចេញពីឆាកនយោបាយបានសម្រេច ភាពខ្លាំងដែលរងការរិះគន់មិនចេះចប់របស់ប្រធានគណៈបកប្រជាជនកម្ពុជាមួយរូបនេះនៅមិនគិតដល់លោកចង់ដាក់អ្នកណាឬដកអ្នកណានៅក្នុងរដ្ឋសភានិងការចង់កែប្រែច្បាប់ឬបង្កើតច្បាប់អ្វីក៏បានទៅតាមចិត្តរបស់លោកនៅឡើយនោះផងនៅពេលនេះវិញលោកហ៊ុនសែនបានថ្លែងការពីជំហររបស់លោកទុកជាមុនថាលោកនឹងមិនចង់ឲ្យគណៈបករបស់លោកជាប់ពាក់ព័ន្ធនឹងកិច្ចការផ្ទៃក្នុងរបស់ស្ថាប័នជាតិរៀបចំការបោះឆ្នោតនោះឡើយ ថ្លែងនៅចំពោះមុខកម្មកោជាច្រើនពាន់នាក់កាលពីព្រឹកថ្ងៃទី22ខែវិច្ឆិកាលោកហ៊ុនសែនបានប្រាប់ទៅប្រធានកោជបគឺលោកសឹកប៊ុនហុកថាលោកមិនចង់ឃើញមន្ត្រីសំខាន់ៗ3រូបដែលជ្រើសចេញពីបកប្រឆាំងហើយលាឈប់ពីស្ថាប័នជាតិរៀបចំការបោះឆ្នោតចូលបម្រើការឡើងវិញឡើយប៉ុន្តែឥឡូវវាអត់រើបាត់ទៅហើយកុំចូលមកវិញហើយបើចូលមកវិញស្នើឲ្យឯកឧត្តមសឹកប៊ុនហុកកុំឲ្យចូលមកអីខ្ញុំសូមស្នើដល់ទទួល
មកមករាំងលាពីម្សិលមិញនឹងសុំចូលមកវិញនេះខ្ញុំនិយាយបើកចំហឲ្យបែកខ្លុយយើងបែកចិត្តរបស់នោះបើវាល្ងងណាវាល្ងងទៅដោយសារវាល្ងងអញ្ចឹងហើយបានវាមិនដែរឈ្នះហើយរោទីឡើងរោទីផ្លូវកាត់អាស៊ីសេរីពុំអាចសុំប្រតិកម្មចំពោះរឿងនេះបានភ្លាមភ្លាមទេពីមន្ត្រីគោជបនៅថ្ងៃទី22ខែវិច្ឆិកាប៉ុន្តែអតីតមន្ត្រីជាន់ខ្ពស់ម្នាក់ដែលជ្រើសរើសចេញពីបកប្រឆាំងគឺលោករងឈុនអះអាងថាមុននឹងចេញពីស្ថាប័នជាតិមួយនេះគឺលោកនឹងមន្ត្រីដទៃទៀតបានគិតច្បាស់ណាស់ថាលោកនឹងមិនត្រឡប់ថយក្រោយនោះឡើយម្យ៉ាងទៀតការចាកចេញនេះគឺជាការគោរពឆន្ទៈរបស់ពលរដ្ឋដែលមានជាង3លាននាក់ហើយត្រូវបានបកកាន់អំណាចបំផ្លាញចោលគ្មានសល់ខ្ញុំមិនយល់ពីបំណងរបស់គាត់ទេពីព្រោះសម័យខ្លួនមិនបានទៅសុំហើយក៏គ្មានបំណងនឹងទៅសុំដែរបាទហើយអ្វីដែលគាត់លើកឡើងយើងមិនយល់អំពីវត្ថុបំណងរបស់គាត់អណានុតិហើយការដែលយើងសូមឈប់នេះក្នុងគោលបំណងគោរពអឆន្ទៈរបស់អបជាពរតអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុននិងអ្នកស្រីតែម៉ាណារុងជាសមាជិកគោជោបរួមទាំងលោកគួយប៊ុនរឿនជាអនុប្រធានគោជោបបានលាឈប់ព្រមគ្នាកាលពីថ្ងៃទី20ខែវិច្ឆិការហូតមកទល់ពេលនេះមានតែលោកហ៊ីងធីរិតដែលជ្រើសរើសចេញពីកូតាបកប្រឆាំងម្នាក់ប៉ុណ្ណោះក្នុងចំណោមមនុស្សទាំង4នាក់នេះនៅបន្តក្រាញនៅនីលក្នុងទួលនីតិជាសមាជិកគោជោបទៀតដោយឡែកលោកហ៊ុនសែនអះអាងថានឹងមិនលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ស្ថាប័នជាតិរៀបចំការបោះឆ្នោតនោះទេតែបែរជាបានបង្គាប់ឲ្យគោជោបគួរជ្រើសរើសអនុប្រធានគោជោបមកពីគណៈបកហ៊ុនសំពេចចំនួនលោកគួយប៊ុនរឿនហើយសមាជិក2រូបទៀតត្រូវជ្រើសរើសចេញពីគណៈបកសញ្ជាតិកម្ពុជានិងពីស្ថាប័នអង្គការមិនមែនរដ្ឋាភិបាលចំនួនឲ្យលោករងឈុននិងអ្នកស្រីតែម៉ាណារុងខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washingtonក្រុមចលនាស្ត្រីរបស់គណៈបក្សសង្គ្រោះជាតិដែលមានមូលដ្ឋានក្នុងទីក្រុង Philadelphia សហរដ្ឋអាមេរិកកាលពីថ្ងៃទី21ខែវិច្ឆិកាបានថ្កោលទោសចំពោះសាលក្រមរបស់តុលាការកំពូលដែលបានរំលាយគណៈបក្សសង្គ្រោះជាតិដោយគ្មានមូលដ្ឋានច្បាប់ពួកគេចោទប្រកាន់ថាតុលាការក្រោមរបបដឹកនាំរបស់លោកហ៊ុនសែនគឺគ្មានអ្វីក្រៅពីការកាត់សេចក្តីតាមបញ្ជារបស់អ្នកនយោបាយក្នុងបំណងបន្តក្តោបក្តាប់អំណាចនោះឡើយទោះជាយ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងធ្លាប់បានអះអាងថាចំណាត់ការរំលាយគណៈបក្សសង្គ្រោះជាតិរបស់តុលាការកំពូលធ្វើឡើងស្របទៅតាមនីតិវិធីច្បាប់ត្រឹមត្រូវនិងគោលការណ៍ប្រជាធិបតេយ្យឲ្យបរទេសមិនត្រូវជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះឡើយក្រុមចលនាស្ត្រីរបស់គណៈបកប្រឆាំងក្នុងសហរដ្ឋអាមេរិកបានចាត់ទុកការបំផ្លាញគណៈបកសង្គ្រោះជាតិក៏ដូចជាការបំផ្លាញឆន្ទៈរបស់ពលរដ្ឋខ្មែររាប់លាននាក់ដែលបានបោះឆ្នោតឲ្យគណៈបកប្រឆាំងប្រធានចលនាស្ត្រីរបស់គណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកភាគខាងជើងអ្នកស្រីសេងចនិតបានបដិញ្ញាចិត្តក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនមួយកាលពីថ្ងៃអង្គារទី21ខែវិច្ឆិកាថាទោះបីជារដ្ឋាភិបាលខិតខំប្រើគ្រប់រូបភាពដើម្បីបំផ្លាញបកប្រឆាំងដ៏មានប្រជាប្រិយភាពមួយនេះយ៉ាងណាក៏ដោយក៏ក្រុមអ្នកគាំទ្របកនេះនៅតែមានឆន្ទៈមោះមុតនិងសាមគ្គីគ្នាជាថ្លង់មួយដើម្បីជួយសង្គ្រោះកម្ពុជាឲ្យបាននៅថ្ងៃណាមួយមិនខានលោកនាយកជាទីមេត្រីលោកហ៊ុនសែនបារម្ភខ្លាចក្រែងពលរដ្ឋរំលាយគណៈបកកណ្ដាលអំណាចវិញដោយអំណាចសិលឹកឆ្នោតលោកបានជំរុញឲ្យមន្ត្រីថ្នាក់ក្រោមប្រឹងប្រែងបំរើពលរដ្ឋឲ្យបានល្អនិងលុបបំបាត់ការកាប់បំផ្លាញធនធានធម្មជាតិនិងបទល្មើសនេសាទជាដើមពលរដ្ឋចាត់ទុកការលើកឡើងរបស់លោកហ៊ុនសែនហាក់ពុំមានឥទ្ធិពលជាវិជ្ជមានណាមួយក្នុងការតម្រង់ទិសពីភាពអសកម្មរបស់មន្ត្រីថ្នាក់ក្រោមរបស់ខ្លួននោះទេលោកហេងសកលរាយការណ៍ជនជាតិដើមភាគតិចនៅខេត្តភីអេសានចាត់ទុកការលើកឡើងរបស់លោកហ៊ុនសែនទំនងជាកំពុងភ័យព្រួយខ្លាំងខ្លាចចាញ់ឆ្នោតនៅពេលបោះឆ្នោតជាតិឆ្នាំ2018ខាងមុខគណៈដាល់គណៈបកសង្គ្រោះជាតិដ៏ធំត្រូវបានលោកហ៊ុនសែនទាត់ចេញពីឆាកនយោបាយទាំងអយុត្តិធម៌ពួកគេអះអាងថាមហិច្ឆតារំលាយគណៈបកប្រឆាំងព្រោះលោកហ៊ុនសែនដឹងមុនថាគណៈបកកាន់អំណាចមិនអាចឈ្នះគណៈបកប្រឆាំងបាននៅពេលបោះឆ្នោតជាតិខាងមុខកាលពីពេលថ្មីៗលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យមន្ត្រីរបស់លោកខិតខំធ្វើកិច្ចការឲ្យពលរដ្ឋទទួលបានផលប្រយោជន៍លុបបំបាត់ភាពអសកម្មដែលកើតចេញពីមន្ត្រីរបស់លោកកុំឲ្យមានការកាប់ឈើខុសច្បាប់និងកុំឲ្យខុបខិតគ្នាប្រព្រឹត្តបទល្មើសនានាជាដើមលោកបារម្ភថារដ្ឋាភិបាលមានឱកាសរំលាយគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែអំណាចសិលឹកឆ្នោតរបស់ពលរដ្ឋនឹងរំលាយគណៈបក្សកាន់អំណាចវិញប្រសិនបើពលរដ្ឋមិនសប្បាយចិត្តខិតខំបន្តធ្វើកិច្ចការទាំងឡាយឲ្យប្រជាជនបានទទួលផលប្រយោជន៍ឲ្យប្រជាជនសប្បាយចិត្តតាមរយៈនៃការបំបត្តិចោលនៅភាពអសកម្មដែលចេញពីមន្ត្រីរបស់យើងកុំឲ្យមានការព្រៃឈើខុសច្បាប់កុំឲ្យមានការខុបខិតប្រព្រឹត្តបទល្មើសនានាយើងមានឱកាសរំលាយគេក៏ប៉ុន្តែមន្ត្រីភ្លេចថាប្រជាជនក៏អាចរំលាយយើងដូចបានដែរតាមរយៈការបោះឆ្នោតមួយ
จนจะดามเพียแต่กุยรวมแนวสกทลาบอรวัตคายสตันไตรโลกทันวอนโยลท้าโลกนิจุรัมนตรีฮุนซานหะไพปรวยเรื่องนโยบายโจลนโยมระบอบโลกได้รมเลียกันณปะประช่างบังกออัยปรดก็ดาวกระหายกระหอลนังคังสมบ้าอย่างคลัง លោកមានសង្ឃឹមថាការសន្យារបស់លោកហ៊ុនសែនមានអធិបតេយ្យវិជ្ជមានជំរុញឲ្យមន្ត្រីសហក្រមអនុវត្តឲ្យមានប្រសិទ្ធភាពនោះទេលោកបន្តថាមន្ត្រីរដ្ឋាភិបាលមិនបានលើកទឹកចិត្តដល់ពលរដ្ឋដែលស្ម័គ្រចិត្តគាំពារប្រៃឈើនោះទេតែផ្ទុយទៅវិញបើពលរដ្ឋណាឈឺឆ្អែលរឿងកាប់បំផ្លាញប្រៃឈើត្រូវអាជ្ញាធរចោទថាជាក្រុមបកប្រឆាំងទៅវិញ ลูกทันวอนมันทำท่าโลกในยุโรปใจหุ่นซ้ายตำรวจจิตสตาร์บันไตรจักรามจะรันจึงสตาร์ปอร์มีนไอกริชนั่งกระดิ่งวอลล์บอปปอร์ดได้อำเภอเมืองตามระยะประปอนสับสายเอารถท่าปีบาลตุบสกัดบอลเมอร์ไปเชิง โลกทามเปิดปกรลุยขนมเรืองบาลเมือไปเชอคือจะเทียบซ้ำสำคัญรวมจำนายบ่มพลายไปเชอในกัมพูชีให้อำเภอปกรลุยนี่เพียจะร้านเมียนประพบปีมันไตรทมทมระบอรัฐาปีบาลการปั้นในกระไทปลุยเรื่องไปเชอเนาะไทปลุยมันเมียนแต่ไปเชอเลยแต่ตอนเจ้าตะเป็นโตข้างกันนะพระสงฆ์เกลียดในนั้นจำเพลนะอัตราคมครึ่งประเทศในนั้นปันการปั้นมันเหนื่อยคือกรมมันไตรกรมอาวัตก่อนเรียมันเพลคือไปจ้องจำเนี้ย ลูกนายกน้อยเนี่ยมันเรียนมันเถินนะเจียโปรดจนเจียตามเพียงสำคัญเลยไปเชิญนายได้แล้วดูการเตียยูโต้คลายก็เจียกันนะปะประชันนายกประเด็นบัตรองค์การสมปองแก่ในเพียบสังคมกัมพูชีหลกซ้อนใจโยธาการเลิกลางระบอบโลกนายกรัฐมนตรีฮุนเซนจะการกล่าวนำเลิกมันตรีระบอบล้วนได้ประดอลเสวาสาธารณจุนปรอดอย่างไรชีวิ่งกับไอ้ปุ๋ยโรงกาคังสมบ้าปีปรอดลูกทาประตูใบเจียปะริยากาในโยบายอับอูเมน ก็บรรดาชาวบ้านจำเนียนบอกรถทาปีบาลนั่งแต่เมียนกระตับกิจเฟอร์กางีระบอกล้วนตามธรรมดาดัดดัลจังไห้จำเป็นพาการเลือกลางบอกอยู่รอบใจปีจิการลึกมวยเดาเนี่ยตอนวานอย่างไรทำไมมอยปุ๋ยประตูเรื่องนาคาคังสุภาปีจิตรอบยืงกระจังดังได้ท่าตาการบรรจุนการเจริญลำนางไม่ได้แบบเดียวกับมันเลยท่าตาเป็นการเงินนั่งเลยอาจุกจะให้ปลาไปเท่า กับจัตุรัสนักนักการเพื่อการเมืองไทยนโยบายมาในทำไมคมยังได้ผู้เพิ่มมาอ่านอ่านนั้นแต่ถ้าเวียนอัครนาตู้ชี้จังนาปอรอริโกนรัฐาปีบาลถ้าเมียนชันแตะตบสการบอลละเมอไปเชอไปชี้บรรดาอ้อยมันไตรจุ่มเนียงนั่งอัญญาทอแปะป้อนตะตูบานพอไปย้อยปีจนละเมอดักจิจุนเชอเมียนตีบินจ๊อบได้เจการรวมจำนายบุญพลายทนเทียนทอมาเชียดเจียประป้อนหนกกัมพูชี กันลองเตาโลนยุโรปมันไตรฮุนซานทลอบซานยาท้าสกจัดสำหรับคลุนบาโลกาปีไปเชิญบานขยมเฮงจากกอลอาซีสไรวอชิงตัน บอลลูนในชีวิตมันไตรลูกคนสั้นในไทยปุ่นในกบาลประกาศดอดดำไนดอสมาชิกกรมประชาคมสังกัดได้มันบานจบชนะอุดประสันบาปุ่กเก๋สมจบโจจมวยกันอ่ะปะกันอำนาจการประกาศโดยยุทธศาสตร์ประมูลเนี่ยก้มตรงกันอ่ะปะสังกูชิตนี่คือบรรทออปีเมียนมันไตรกันอ่ะปะประชังติดตัวบังพอดประมาณมวยเพริ่ยขนมจำนำสมาชิกกรมประชาคมสังกัดในตัวเตียงประเทศบ้านสมจบโจจมวยกันอ่ะปะประชิชนกัมพูชี ลูกคนสั้นบรรทออทาลูกนั่งปลอดเอาตัวในตีนั่งประคายจำนวนกันไรนะได้เจ้าสังกัดรื้อเมฆคมนั่งสมาชิกกรมประชาคมสังกัดระบบคณะปะสังกูชิตมันบานโจรวมจีบเพียบนโยบายจมวยคณะปะกันอำนาจคราวตุลาการกัมพูรมเลียคณะปะสังกูชิตกลับไปทางไหนที่ดับประมวยแคบิจิการรัฐาปิบาลระบบลูกคนสั้นบานกำนัดยกทางไหนที่มาเผยบุญแคบิจิการสำหรับเนี่ยสมโจโจลจมวยปะระบบล้วน ดังไปเรียบจำไม่จีกรมประชาคมสกัดทำไมดังไปบรรจุนเตอร์คณะกรรมการจิตเรียบจำการบอชนาทโกโจบอลงบนโตทาประสันบาเมียนกาโจโจลคราวทั้งไงที่มาเผยปรามแคบิจกาแนะตังนุมันตะตัวบานตัวนาทีเอาไว้หนุ่ยจารุนันเนียงกัญญาคุปงสลับกับไซร์รบฟัดชูอาซิสไรดับไซเชนประตัดเทียนนี้วอชิงตัน
ตาตลาดการปรุงตอนอันตรายเชิดอาจเมียนพอต่างกรุบกร้อนนำไปกัดโต้หลุดคนสายปีกาปนปองสำหรับมนุษย์ได้หรือเตะโลกนั้นยังกันยานักบานสนับสนุนการอภิการเลือกล้างระบอบกรมเนี่ยฉบับเชิดต่างอันตรายเชิดจุ่มวิ่งปัญหานี้เนี่ยเปิลบันตัดยังไง บัตรสมาชิกกรมประชาสังกัดนกโกทมปิกหางคณะปะประชังในกรองเสียมเรียบสำแดงการทุนตรอนอย่างคลั้งจมปุอาญาโทมูลฐานในขนงสังกัดนี้ถ้าเจตตามกลุ่มเรียมกลุ่มหายดาวใจเจอปวกกอดเอาจกโจลจมวยปะกันอำนาจคณะได้ดังท่าคณะปะสังครูชีตรัฐบาลตุลาการรมเลี้ยหอยยังนากระดอยนี่ปนกบาลรัฐบาลสังกัดนกโกทมปะได้ใส่จมปุกกาจบประกันนี้ลูกวันสมัยเรียกะ สมาชิกกรมประชาสังกัดนกโกธมคณะปะประชังอ้างท่าบัตรตุใบเจียญาทอมูลฐานเจียเยี่ยมรกรุบวิธีดัมใบออกเตียงปุกกอดเอาโจโจจิมวยคณะปะประชิจุนกัมพูชียังนากระดอยก็เมียนประสัตเพียบได้ใจสังกัดนกโกธมกรองซิมเรียบลูกเสียจำนับเอาดังในคลายตีมาไพปีคายบัญชีกาท่าสมาชิกกรมประชาสังกัดนกโกธมคณะปะสังครุจิตได้ตุลาการกัมพูลเติบรมเลียทำไมทมองนุ ត្រូវបានមន្ត្រីប៉ូលីសនិងអាជ្ញាធរសង្កាត់មួយនេះបានតាមដានពួកគាត់ជារៀងរាល់ថ្ងៃលោកហៅការតាមដានពួកគាត់ដោយរដ្ឋអំណាចរបស់គណៈបកប្រជាជនកម្ពុជានេះថាជាការគម្រាមកំហែងមកលើពួកគាត់ក្រោយពីអូសទាញឲ្យទៅរួមរស់ជាមួយគណៈបកកណ្ដាលអំណាចមិនបានសម្រេចក៏ប៉ុន្តែជាក់ស្ដែងចំពោះឆន្ទៈរបស់ពួកគាត់វិញគឺមិនមានការភ័យខ្លាចទេដោយមានក្រុមសាឃុំខ្លះគាត់ ក៏នៅណៃជាមួយនឹងការគម្រាមកំហែងនឹងការអូទីនឹងទៅគាត់ក៏បានសម្រេចចិត្តថាទៅធ្វើស្រែចម្ការរៀងនៅតាមស្រែចម្ការគាត់រៀងពីខ្លួនទៅហើយចំណែកក្រុមសាឃុំខ្លះដែលគាត់បញ្ចង់ធ្វើការប្រកួតប្រជែងឲ្យពីសំណាក់ហ្នឹងគាត់ក៏បានទៅរស់នៅស្រុកកំណើតគាត់បួនដល់ថ្ងៃដើម្បីឲ្យស្ថានភាពធូរស្រាលឡើងវិញបាទឆ្លើយតបនឹងការចោទប្រកាន់នេះនាយកនគរបាលរដ្ឋបាលសង្កាត់នគរធំលោកយ៉មយ៉ាត់ ទទួលស្គាល់ថាក្រុមប្រឹក្សាសង្កាត់នគរធំរបស់គណៈបកសង្គ្រោះជាតិពិតជាមានឆន្ទៈរឹងមាំជាមួយគណៈបកខ្លួនដោយមិនចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាប្រកាសមែនក៏ប៉ុន្តែលោកអះអាងថាគ្មានរដ្ឋអំណាចណាទៅគម្រាមកំហែងមន្ត្រីគណៈបកប្រឆាំងនោះទេ ទូជាយ៉ាងនេះក្តីមន្ត្រីសើបអង្កេតជាន់ខ្ពស់អង្គការខនហ្វ្រែលលោកយើងសុធារាលើកឡើងថាមន្ត្រីរាជការប៉ូលីសទីហាន คือเจียมมันไตรระบอรอดอำนาจดำใบบำราเปิลรอดดอยมันประกันนันเนการนโยบายเลยโลกอาอ่างทากรณีอัญญาทอกรมเรียมกรมไฮนดำใบโอเตียนสมาชิกกรมประชากระนาปะประชังเอาโจโจจิมวยกระนาปะนามวยนุโลกทาจีตึงเวิร์คเขาฉบับโอ้ยเขาเกิดตาจีการปั่นไปทางโยบายเป็นได้กระนาปะโยบายมวยเถื่อบานตรงตรงแต่เถื่อบานประตูการคุยขาดยังกับน้อมเฮียเชื่อกาไปนี่คือทา ที่ให้ถ้าตามโฟตุนิงกอดที่เราไปจีรุนายุทธทอการที่โฟไทยนี่วีจะตกท่าวีนังประกาศเอาเงินจำนวนสิ่งคุ้มกันคือเจอการกลางตัวเงินเต็มสมาชิกกรมประชากระนาปะสังครูเจียดขาดเซมเรียบมวยจำนวนกลอยปีตลาการบบรถทาพิบาลโลกในยุโรปมันไตรฮุนเซนกมติจ้าวการไปไทยที่ดับประมวยไขวิจการมกปุกวดบานน้อมคเนเตอร์เพื่อสายจมกาเนคลาเตอร์ลูกกระเร็มหนึ่งเตอร์รถมอเตอร์ดบเจียดาม ได้มันเตยโจโจจิมวยกันอ่ะปะตานำนักนู่เตยขยมบาดแวนสมิดอาซีสไรปีรอตันีวอชิงตันบอลลูนนิ่งจิติมตรัยหลุดหุ่นแสนปรับกรมกรรมกรรงจากการไปทางไอ้ปุตธากรรมกรตะเวนเตได้ชนะรงครูประสันบาสหะเพียบอรบนังสหรัฐอเมริกาบัดการอันครูปุ่นหรือการนอมเจงสำเร็จบัมเปะดอยซาแต่รถทาบิบารมลีกันอ่ะปะสังครูเชนู การบัญชีอารบอลโลกคนแสนเฟื่องหลังในคราวเปิดดำนางจอนกบูรบอสหะเพียบอรบประเมียนกัมพูชีจิจ้องคราวฐานนักบัญชบการอันครูปุ่นนอมเจงสำเร็จบัมเปะนักบัญชบการเลือกแรงปุ่นหรือการนอมเจงเปิดตะพอบเซิงเซิงเทียบปีกัมพูชีตะการตีบสารบประสันบารถทาพิบาลโลกคนแสนมันลุบเจ้าการรมนี้กันอ่ะปะประชังนึ่งกะดอกเลยหลุดกรรมสขาเชื่อบรรตัวนู ลูกคนแสนบ้านบรรทุกมันไตรกระนาปะประชังถ้าบ้านจุ่มรุ่นเอาสหกรรมอันตรายเชียดดักกลุ่มเนียบดอรถท่าพิบาลกัมพูชีจะไปแซงเตลเลอร์วิสัยอุตสาหกรรมกัดเดขลวนไอ้ทัวข้อชมาเกิดกัดโตขลวนไอ้เตลอาเปียวเดินตาสำลับคนแสนหรือข้อสำลับนานาขโมยขโมยจำบอกใช่ปะ
បើមានការកាត់បន្ថយការបញ្ជាទិញណាមួយគឺជាកំហុសរបស់ពួកបកប្រឆាំងទាំងអស់វាមិនមែនស្លាប់ហ៊ុនសែនទេតែវាស្លាប់កម្មករគឺស្លាប់ពួកពួកគេឯងពួកពួកទៅចាំទុកក៏ប៉ុន្តែខ្ញុំគិតថាប្រទេសនេះគេក៏អាចយល់បានអំពីសេចក្តីត្រូវការរបស់ប្រជាជនកម្ពុជា ទោះជាយ៉ាងណាក៏ដោយអតីតប្រធានសហជីពសេរីកម្មករកម្ពុជានិងជាសមាជិកក្រុមប្រឹក្សាខ្លមមើលពហុវិស័យនៅកម្ពុជាលោកជាមនីប្រាប់អាស៊ីសេរីតាមទូរសាពថាលោកហ៊ុនសែនត្រូវតែទទួលខុសត្រូវនៅទង្វើរបស់ខ្លួនក្នុងនាមជាមេដឹកនាំលោកជាមនីបន្តថាស្ថានភាពនយោបាយធ្លាក់ចុះដុនដាបបច្ចុប្បន្នគឺដោយសារតែការចាប់ខ្លួនមេដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខានិងការរំលាយគណៈបកប្រឆាំងនេះជាដើមក៏ពិតអ្នកដឹកនា
ในกลุ่มคนหลักกิจกรรมสัตว์ไทยอายุได้หายตาในเตยได้กวาดเพื่อเอาเขาชาติในอุตสาหกรรมกัดเดินไปการเมืองเพราะตำแหน่งกรรมพักเตยปะประชังได้กวาดเรื่องนี้จะหนักปะที่จะหาวนั่นก็เป็นตัวกีบเป็นเจ้าเหมือนนั่งกวาดหนึ่งลางตากวาดเหมือนสลับกีหลับแต่กรรมกรสัตว์แต่เนี่ยกรอสัตว์แต่ตะกี้กรอยิ่งพูดว่าเนี่ยเด็กน้องมวยแต่เนี่ยเด็กน้องเหมือนเมียนแต่เนี่ยเชียงเลี้ยงเด็กน้องเหมือนเมียนตะกี้กรอ อะไรจิมร้านอันนั้นคือท่ามันมันเป็นแบบนั้นคือจะน้ำมันของเมียนเกี่ยนแบบน้ำแบบเก็บมวยยิงอัดเมียนไปตัวเขาถอยจอดต่อยิงกระจายประตูดักเนี่ยเนี่ยเนาะบนท้ายปีกาเกลี่ยบรรจบการอันกรุบปุ่นน้อมใจสำเร็จบังเปียร์บอสหาเพียบเอารมรถท้าปีบาลสวยไอ้กบาลสำหรับจิบเลยกาฐานนึงเหมือนผู้ดุยประดามเอาเมียนเนกิดโปร่งปริ้งทำไมหนามวยแสดงปีกาประดอจิมน้อยเกี่ยสหประตบัตกาอภิวัตรเวียงรถท้าปีบาลนึงรถท้าปีบาลเลย จำนายชาติรัฐอเมริกวิ่งเนื้อเหมือนตอนสำหรับจิเพลกาขนงกาเลือกเลงปุ่นนอมโจสำเร็จบังเปี้ยเจ้งปีกัมพูชีนุนนาลอยเตบรรลุนันเองจิตติเมตรัยระบายการปัจจุบันอภิเษกในกัมพูชีประจำชอมีระบบธนาคารปิพบโลกเจ้งสายการบินไทยที่มาเผยปีแขวิจิกาพร้อมเมียนถาเพียบมันประกาศประเชียเปียป้อนตะนังกาบอชนาวชนามปีป้อนดับประมัย นึ่งกาทะเลจบในเศรษฐกิจขนมบอลจะไปใส่ในขนมปฏิจจ์อาจบังกอในฮันิเพย์ดอกกำนันเศรษฐกิจอารวาคัมพูชีสำหรับชนามปีปอนดอกปรำปีนี้ระบายการระบบธนาคารปิพบโลกดอดานี้เอาดังถ่าโดยสารแต่กำนันในการนอมเจนสบายจึงเครื่องมัดสินอักิสันนี้ปาริคานเครื่องบรรลัยยืนยุนบานช่วยไอเศรษฐกิจระบบกัมพูชีและซาบันเนื้อเพียบเริงงอมแต่เมียนกาถอยจบติดตัวหมกตรำปรำมวยกระดอสัญญาปรำใบเพริ่ยบัดเทียบตะนึกชนามปีปอนดอกปรำมวย ได้เมียนอัตราปั่นปีเพริ่ยระบายการกอดสมกอลทางการนอมเจนสำเร็จบังเปะนังเปิดตะพอลวิจนาพรอนดัตติเตียดเมียนปารมานมัดชุมก็เป็นแต่เทศนาวิสัยระยะเปย์มัดชุมในแต่เมียนเพียบวิจมีนโดยซาตายกำเนิดเลือกการนอมเจนตุ่มนิ่งชรานประเภทนึ่งลมโฮโจละอ้อในวินยุกตุนตัวปีบอร์เต ในสไลอีโกนาดูบราจาในยุคกรุบกรองธนาคารปิพบโลกประจำในกัมพูชีทลายขนมสกเรย์ประกาศปอร์เมียนระบบธนาคารปิพบโลกถ่า กัมพูชีจำบัตรเตอร์ทัวร์กำนันตำรงรัชนาสัมพันธ์อ้อยบานกันแต่สิจำเริงเชียงนี้บันทามเตี้ยได้ช่วยดอสไลจำปัวไทยจำนายกับพัวเลือกอักิสันีนังพอเพียพร้อมเตียงกับเลียดในจำเนียนดังใบตะตัวบานในเพียบจุกใจขนมกาบังการวินิยกนังปงริกการนอมเจนตำเนินชาญประเพณระบบกำเฮงสำคัญสำคัญในระบายการรอเคยรวมเมียนอเตพอรณาในแร่ซาสเพียบมัดชุ่มได้ชะลบบรรจังอ้อยเคยท่าดำเริงกาปราบปรักนองสกเมียนเพียบทอมถอย คณะกำนันขนมวิสัยสำนองเมียนกาทะเลจกให้สันตุกำนันอันเตียนในขนมสกก็สลดจกบันทึกผ่องได้ระบายการกบาลประดอนอันสัทธารถทวิบาลตรือแต่พัดดอลในกากรมโตรบันแทมเตี้ยดอกกะสิโกได้แต่ตัวรองพอลปากปอลโดยซาแต่ดำไลกะสิพอลทะเลไทยให้กำปองคัดคำสไวรกออกกะภาษาเชียงนี้ดำไว้โจตการตีบซาเนื้อบังการผลิตกรรมอ้อยบานจานประเภทสหรัฐอเมริกประกาศดอลจำนวนชีกันจับทาวิกาจำนวนปีเลียนดอลลาร์ สำหรับบัมราอัลกาอังกฤษนั้นดอยยุทธพรมันตอนประตูเนื้อเพียกแข่งกันในปฏิกรรมบุเชียสำหรับชนามปีปอนด์ดับพรมไปขมุกนี้ให้นางไอ้บรรโตปอลทาบิกาสำหรับชนามบรรโตปการปอลทาบิกาในทัวร์ล้างตามระยะการประกวดประเจนปีสำนักองค์การสังคมสิวล์กรมในไอ้กติชีหรืออันตรายเชียดได้ทัวร์กาเปียปอนด์นึกมิสัยนี้องค์การจะได้กู้ได้นั่งเตร่เชื่อเรือดำไปตะตัวบันทาบิกาสำหรับบัมปิงกางเงี้ยนี้เตร่เมียนและคณะสมบัติกรุบกรอน ดอยยุทธพรเหมือนตอนประตูแต่งนี้ไอ้แก่รถตู้สหรัฐอเมริกประจำในกัมพูชีลูวิลเลียมไฮท์ไทรในขนมสกเรย์ประกาศปอร์เมียนเจมส์สายการปิดไฮดีมาเผยปีกคาบิจการะบบสถานทูตอเมริกประจำในขนมติกรองพรมปิ้งถาสหรัฐอเมริกมันช่วยดอลกาดอมินมนุษย์ทอในกัมพูชีขนมระยะไปเชื่อมาไปชนะหมกหายลูกบรรทออาสหรัฐอเมริกเมียนการประดิษฐ์จัดขบวนขนมกาดอสไลด์เกิดดําเนินการปีสมัยสงครามห้า
ហើយថាការផ្ដល់ថវិកាថ្មីនេះគឺជាការបន្តការបដិញ្ញាចិត្តនេះដើម្បីចូលរួមចំណែកក្នុងការបោសសម្អាតសំណល់កាលពីសម័យសង្គ្រាមក្នុងរយៈពេល2ទសវត្សកន្លងទៅនេះសហរដ្ឋអាមេរិកបានចំណាយថវិកាចំនួនជាង130លានដុល្លារជួយដោះមីននិងគ្រាប់បែកបន្ទាន់ផ្ទុះនៅកម្ពុជា លោកវីលៀមហៃក៏បានលាតត្រដាងថាពាក់កណ្ដាលនៃទឹកប្រាក់នេះត្រូវបានបំរើសម្រាប់លុបបំបាត់យុទ្ធភណ្ឌដែលទម្លាក់ដោយយន្តហោះអាមេរិកនៅភាគខាងកើតនៃប្រទេសកម្ពុជាប៉ុន្តែលោកអះអាងថាប្រាក់ចំនួនពាក់កណ្ដាលទៀតត្រូវបានប្រើប្រាស់សម្រាប់ដោះមីនរបស់ចិនសូវៀតនិងវៀតណាមនៅភាគខាងលិចប្រទេសប៉ូលគឺនៅតាមចំការមីនដែលមានគ្រោះថ្នាក់ដបដងលើគ្រាប់បែកដែលទម្លាក់ដោយអាមេរិកការប្រកាសថាវិការនេះ គឺស្របពេលដែលការពិភពថ្មីនេះរដ្ឋាភិបាលចិនបានឧបត្ថម្ភសម្ភារៈនិងគ្រឿងបរិក្ខារដោះមីនដល់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហើយកាត់ថាស៊ីម៉ាដែលមានទឹកប្រាក់ជាងកន្លះលានដុល្លារសហរដ្ឋអាមេរិកខណៈដែលនាយករដ្ឋមន្ត្រីចិនលោកលីកឈៀងបានសន្យាប្រាប់លោកហ៊ុនសែនថាការផ្តល់ជំនួយដល់កម្មវិធីដោះមីននិងយុទ្ធភណ្ឌបន្ទាន់ផ្ទុះគឺជាសកម្មភាពអាទិភាពដ៏សំខាន់មួយរបស់រដ្ឋាភិបាលចិន លោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរាយការណ៍ផ្ដោតអំពី អនុប្រធានគណៈបកប្រឆាំងថាលោកហ៊ុនសែនគឺជាឃាតករនិងជាមេដឹកនាំផ្ដាច់ការលោកហ៊ុនសែនគ្រងរៀបចំពិធីសាសនាដ៏ធំមួយនៅមុខអង្គរវត្តដើម្បីសុំសន្តិភាពក្រោយរំលាយគណៈបកសង្គ្រោះជាតិអតីតមន្ត្រីបកសង្គ្រោះជាតិប្រកាសយ៉ាងម៉ឺងម៉ាត់គឺមិនចោះចូលជាមួយនឹងបកកាន់អំណាចហើយលោកចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី លោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិអះអាងថាលោកហ៊ុនសែនកំពុងតែលាតត្រដាងកាន់តែច្បាស់ពីភាពឃោរឃៅនិងជាឃាតករដែលនៅពីក្រោយការបាញ់សម្លាប់អ្នកដែលប្រឆាំងនឹងលោកក្រោមការដឹកនាំផ្ដាច់ការរបស់ខ្លួននោះអ្នកច្បាប់ពន្យល់ថាការលាតត្រដាងរបស់លោកហ៊ុនសែនពីការប៉ុនប៉ងសម្លាប់មនុស្សរង្គាលនេះគឺជាឯកសារភស្តុតាងដ៏សំខាន់មួយសម្រាប់ដាក់បន្ទុកនៅក្នុងការប្តឹងតុលាការប្រមត្
ពីការពុះស្ដារជំនវិញបញ្ហានេះគណៈបក្សសង្គ្រោះជាតិកំពុងពិភាក្សាជាមួយមេធាវីអន្តរជាតិដើម្បីដាក់ផុសតាមបន្ថែមទៅតុលាការប្រមត្តនអន្តរជាតិពីករណីលោកហ៊ុនសែនជាឃាតករសម្រាប់ពលរដ្ឋខ្លួនឯងលោកអេងជាអៀងអនុប្រធានគណៈបក្សប្រឆាំងឲ្យដឹងកាលពីថ្ងៃទី22វិច្ឆិកាថាលោកហ៊ុនសែនថ្លែងជាសាធារណៈពីការសោកស្ដាយដែលលោកមិនបានសម្រាប់ចោលអ្នកដើរប្រឆាំងនឹងលោកកាលពីឆ្នាំ2013ក្រោយការបោះឆ្នោតនោះគឺជា
ในประเทศไทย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 ใน
ក្នុងការប្រកាសប្រហារជីវិតក្រុមប្រឆាំងរុកលោកជារឿងខុសច្បាប់ព្រោះថាកម្ពុជាគ្មានទោសប្រហារជីវិតឡើយលោកមេធាវីហែមសុជាតិឲ្យដឹងថាបើសិនជាការសម្លាប់មនុស្សទោះបីជាស្ថិតនៅក្នុងរង្វង់បាតកម្មក្តីឬមិនបាតកម្មក្តីដោយបង្កឡើងដោយអាជ្ញាធររដ្ឋនិងមានបទបញ្ជាពីថ្នាក់លើនោះគឺជាបទល្មើសអក្រិតហើយការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះតុលាការប្រមត្តអន្តរជាតិមានយុទ្ធាធិការក្នុងការស៊ើបអង្កេតករណីនេះឬ
ប្រជាជនកម្ពុជាបាទស្រុកនឹងពលរដ្ឋអាហ្នឹងគឺយើងងាយស្រួលក្នុងការកំណត់តែរឿងនោះគឺជាដែនយុត្តាធិការរបស់តុលាការក្នុងស្រុកក៏ប៉ុន្តែបើសិនណាជាការសម្លាប់មនុស្សទៅបីនៅក្នុងរង្វង់
ជាអត្តកម្មក្តីហើយដែលធ្វើឡើងដោយអាញាធរហើយបើទៅមកអាញាធរនឹងបានទទួលបញ្ជាពីថ្នាក់លើរបស់ខ្លួនទៀតករណីបែបនោះគឺមានការសង្ស័យច្រើនដែលជាសមត្ថកិច្ចរបស់តុលាការអន្តរជាតិគឺ ICC នឹងលោកហ៊ុនសែនសម្ដែងការសោកស្ដាយដោយមិនបានបាញ់សម្លាប់បរិវត្តខ្មែរ នឹងក្រុមប្រឆាំងលោកអៃអស់ព្រោះលោកទើបតែដឹងអំពីផែនការដែលលោកចោទថាជាគម្រោងប្រាច់ប្រត់ផ្ដោរលំរដ្ឋាភិបាលលោកហ៊ុនសែនអះអាងបន្ថែមថាអ្នកដែលមិនបានសម្លាប់ទាំងនោះពិតជាសំណាងណាស់ដែលបាននៅរស់ព្រោះលោកទើបដឹងដំណឹងនេះកាលពីថ្ងៃទី15ខែឆ្នាំ2017បើខ្ញុំដឹងរឿងហ្នឹងតាំងពីនំប្រហែលជាចុងឆ្នាំ2013នឹងដើមឆ្នាំ2014គឺពួកនេះហ៎ គេកំណត់យកថ្ងៃទី21/4ខែធ្នូ2013ជាថ្ងៃប្រតិបត្តិរំលឹកយើងបើខ្ញុំឃើញពីពេលហ្នឹងណាអ្នកទាំងនេះងាប់តាំងពីហ្នឹងពេលនេះជាពេលបន់ខ្មោចពួកហ្នឹងទៀតស្រាយណាមេធាវីអន្តរជាតិតំណាងឲ្យជនរងគ្រោះកម្ពុជាលោករីឆាតអរជើចាត់ទុកសម្ដីរបស់លោកហ៊ុនសែនថាមិនស័ក្តិសមជាសម្ដីរបស់អ្នករងនាំក្នុងសម័យទំនើបនេះទេលោកថាសម្ដីបែបនេះមិនខុសពីសម្ដីរបស់មេដឹកនាំផ្ដាច់ការនិងខូខើបំផុតដូចជាលោកសាដាមហូសែននិ
Hun Sen, the leader, has a clear intention to kill people who oppose his rule. លោកហ៊ុនសែនក្នុងនាមជាមេដឹកនាំប្រទេសមានចេតនាយ៉ាងពិតប្រាកដក្នុងការសម្លាប់អ្នកទាំងឡាយណាដែលហ៊ានតវ៉ាប្រឆាំងនឹងការដឹកនាំរបស់គាត់ច្បាស់ណាស់គាត់ហ៊ានសម្លាប់មនុស្សប្រមាណអ្នកក៏មិនខ្វល់ដែរឲ្យតែគាត់អាចបន្តក្រោយអំណាចបានតទៅមុខទៀតគាត់មិនខ្វល់នឹងការលើកស្ទួយការគោរពសិទ្ធិមនុស្សនៃតែរដ្ឋនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋនោះទេគឺគាត់ខ្វល់តែអំពីរឿងធ្វើយ៉ាងម៉េចឲ្យ
តែប៉ុណ្ណោះ His recent speech លោកមេធាវី Richard Roger ជាជនជាតិអង់គ្លេសអះអាងថាលោកនឹងដាក់ផុសតាងបន្ថែមក្នុងរយៈពេល 2-3 សប្តាហ៍ខាងមុខនេះលោកបញ្ជាក់ថាមូលហេតុនៃការដាក់ផុសតាងបន្ថែមនេះដោយសារតែលោកហ៊ុនសែនបង្ហាញចេតនាអក្រិតក្នុងការបាញ់សម្លាប់រង្គាលទៅលើវងបាតកោដែលតវ៉ាមិនទទួលស្គាល់លទ្ធផលរបស់ឆ្នោតកាលពីឆ្នាំ2013លោក Richard Roger បញ្ជាក់បន្ថែមថាឯកសារផុសតាងដាក់បន្ទុកបន្ថែមនេះរួមមានសម្ដីលោកហ៊ុនសែននិងករណីរំលាយគណៈបក្សសង្គ្រោះជាតិជាដើមលោកមេធាវីបរទេសរូបនេះសង្ឃឹមយ៉ាងមុតមាំថាតុលាការ ICC នឹងចាត់ការសំណុំរឿងនេះឲ្យបានឆាប់លោកហ៊ុនសែនបង្ហាញចេតនាអក្រក់ក្នុងការសម្លាប់មនុស្សក្រៅច្បាប់នេះជាច្រើនលើកច្រើនសារលោកធ្លាប់បានគំរាមឲ្យមនុស្សបកប្រឆាំងក្រឹមក្តារមឈូសបើចង់តតាំងប្រឆាំងនឹងលោកកាលពីចុងខែឧសភាឆ្នាំ2017នេះលោកហ៊ុនសែនក៏ថ្លែងដោយមិនញញើតក្នុងការសម្លាប់មនុស្សពី100ទៅ200នាក់ដែរដែលលោកអះអាងថាកំទេចចោលដើម្បីការពារសន្តិភាពលោកហ៊ុនសែនបានកាន់តំណែងចាប់ពីមេបញ្ជាការខ្មែរក្រហមក្នុងទសវត្សរ៍ឆ្នាំ1970រហូតដល់តួនាទីបច្ចុប្បន្នជានាយករដ្ឋមន្ត្រីអង្គការ Human Rights Watch បានចេញរបាយការណ៍កន្លងមករៀបរាប់ថាលោកហ៊ុនសែនដើម្បីការពារអំណាចរបស់ខ្លួនលោកតែងតែធ្វើអ្វីៗសពបែបយ៉ាងទោះជាស្របច្បាប់ឬមិនស្របច្បាប់គិតចាប់តាំងពីការបោះឆ្នោតអាណត្តិទី1មកអង្គការ Human Rights Watch បានសម្អាងរបាយការណ៍ចុងក្រោយមួយរៀបរាប់ថាលោកហ៊ុនសែនបានរំលោភបំពានចាប់ចោលនិងបាញ់សម្លាប់មនុស្សជាបន្តបន្ទាប់ប្រព្រឹត្តដោយកងកម្លាំងនគរបាលនិងយោធាដែលអនុវត្តក្រមបញ្ជារបស់ភ្នាក់ងាររបស់គណបកប្រជាជនកម្ពុជាក្រៅពីនេះគេបានបង្កើតក្រុមកងកម្លាំងជាច្រើនមានទាំងក្រុមចំហនិងក្រុមសម្ងាត់ក្រុមប្រភេទនេះមានទាំងនគរក្រសួងបណ្ដាក្រុងនិងខេត្តអ្នកធ្វើការតាមក្រុមទាំងនោះអាចនឹងត្រូវគេជ្រើសរើសចេញពីកងកម្លាំងរដ្ឋាភិបាលសន្តិសុខភាគច្រើននៃក្រុមទាំងនោះត្រូវបង្កើតក្នុងគោលដៅវាប្រហារក្រុមប្រឆាំងក្នុងចំណោមក្រុមទាំងនោះមានក្រុមមួយចំនួនទំនងជាក្រុមដល់ក្រោយមកបានពាក់ព័ន្ធនឹងការវាយប្រហារដោយក្របបែកដៃលើវងបាតកោក្នុងឆ្នាំ97និងការរំលោភបំពានផ្សេងៗទៀតហើយក្រោយមកក្រុមនេះបានប្រោសឈ្មោះថ្មីគឺកងពលតូចង70ដែលត្រូវគេស្គាល់ថាជាកងកម្លាំងផ្ទាល់របស់លោកហ៊ុនសែនក្នុងរបាយការណ៍ដដាលបានលើកឧទាហរណ៍ជាក់ស្ដែងពីក្រុមមួយដែលដឹកនាំដោយមន្ត្រីជាន់ខ្ពស់នៃរដ្ឋកម្ពុជាដែលអាចជាប់ទាក់ទងនឹងគម្រោងការសម្លាប់សកម្មជនប្រឆាំងនៅឆ្នាំ2012ក៏មានអំពើហិង្សាជាច្រើនបានកើតមានឡើងរវាងកងកម្លាំងរដ្ឋាភិបាលសន្តិសុខរបស់រដ្ឋស្របពេលដែលមានការផ្ដាល់ដីដល់ឈ្មោះអ្នកមានអំណាចកើនឡើងម្យ៉ាងទៀតការមិនពេញចិត្តចំពោះគោលនយោបាយសេដ្ឋកិច្ចរបស់រដ្ឋាភិបាលនៃការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចបង្កើតឲ្យមានភាពចលាចលនៃកម្លាំងពលកម្ម
ក្នុងខែមេសាឆ្នាំ2012សកម្មជនការពារប្រិឈើនិងបរិថានលោកឈុតវុធីត្រូវបានកងកម្លាំងប្រដាប់អាវុធរបស់ក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចបាញ់សម្លាប់នៅក្នុងព្រៃក្នុងខេត្តកោះកុងមួយខែក្រោយមកគឺនៅខែមិថុនាឆ្នាំ2012ក្មេងស្រីម្នាក់ទៀតត្រូវបានកងកម្លាំងរដ្ឋាភិបាលបាញ់សម្លាប់នៅខេត្តក្រចេះនៅពេលដែលប្រជាពលរដ្ឋតវ៉ាអំពីការរំលោភដីធ្លីពីឈ្មួញបរទេសសម្រាប់ក្រោយការបោះឆ្នោតឆ្នាំ2013វិញគឺមានចលនាបដកម្មជាច្រើនគឺក្រុមគាំទ្របកប្រឆាំងបានធ្វើបដកម្មប្រឆាំងលទ្ធផលបោះឆ្នោតនិងក្រុមកម្មការបដកម្មដើម្បីទាមទារសមដំណាងប្រាក់ខែអញ្ញាធរដ្ឋាភិបាលបានបាញ់សម្លាប់កម្មការយ៉ាងហោចណាស់ស្លាប់4នាក់របួសជាង20នាក់និងមានក្មេងប្រុសម្នាក់ទៀតបាត់ខ្លួនរហូតដល់បច្ចុប្បន្នក្រៅពីនេះក៏មានការបាញ់សម្លាប់ស្ត្រីម្នាក់នៅក្បែរស្ពានអាកាសស្ទឹងមិនជ័យនិងការបាញ់សម្លាប់បុរសម្នាក់ទៀតឈ្មោះម៉ៅសុកច័ន្ទនៅក្បែរស្ពានក្បាលថ្នល់ករណីទាំងនេះលោកហ៊ុនសែនបានចោទគណៈបកប្រឆាំងថាជាអ្នកនៅពីក្រោយក្នុងអំពើហិង្សានៅផ្លូវវែងជ្រែងមកទល់ពេលនេះឃាតករដែលជាសមត្ថកិច្ចទាំងនោះមិនត្រូវបានតុលាការចាប់ខ្លួនយកមកផ្ដន្ទាទោសនៅឡើយនាយវិភាគអៃក្រិចលោកមនិតឡាយបង្ហាញយល់ឃើញថាសម្ដីរបស់មេដឹកនាំមួយវាគួរតែមានសេចក្តីថ្លៃថ្នូរនិងមានសីលធម៌ខ្ពស់ជាងនេះលោកចាត់ទុកសម្ដីបែបនេះថាបង្ហាញនូវភាពខុសខើក្នុងនាមជាមេដឹកនាំដែលជាការមិនត្រឹមត្រូវខុសទាំងសីលធម៌ខុសទាំងវិន័យកងទ័ពខុសនឹងរដ្ឋធម្មនុញ្ញដែលមិនអនុញ្ញាតឲ្យមានទោសប្រហារជីវិតនោះអ្នកខ្លោះមើលការអភិវឌ្ឍសង្គមវិញលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាមេដឹកនាំត្រូវមានការអត់ធ្មត់ច្រើនហើយក៏មិនគួរប្រើពាក្យប្រមាថពលរដ្ឋខ្លួនឯងដូចនេះទេអានេះខ្ញុំមិនដឹងថាគាត់យល់យ៉ាងម៉េចប៉ុន្តែសម្រាប់រូបខ្ញុំគឺបើសិនជាខ្ញុំជាអ្នកដឹកនាំវិញខ្ញុំត្រូវជៀសវាងធ្វើមិនឲ្យមានក្រមសីលធម៌ដើម្បីធ្វើឲ្យពលរដ្ឋមានភាពអកក្តៅណាបាទធ្វើការប្រមាថឬសម្លាប់រឿងអីនេះវាមិនមែនជាកាតព្វកិច្ចរបស់អ្នកដឹកនាំប្រទេសមួយតុលាការប្រមតអន្តរជាតិជាតុលាការអចិន្ត្រៃយ៍អន្តរជាតិដែលមានសមត្ថកិច្ចស៊ើបអង្កេតនិងផ្ដំទាទោសអ្នកដែលជាប់ចោទពីបទប្រព្រឹត្តអក្រក់ធ្ងន់ធ្ងររួមមានអក្រកម្មប្រឆាំងមនុស្សជាតិជាដើមលោកហ៊ុនសែនត្រូវបានគេមើលឃើញថាមិនត្រឹមតែប្រតិការក្នុងការប្រាស្រ័យតុលាការជាឧបករណ៍បម្រើនយោបាយរបស់ខ្លួននិងប្រើប្រាស់ស្ថាប័នសភាកែប្រែច្បាប់ជាច្រើនដើម្បីការពារអំណាចរបស់ខ្លួនប៉ុណ្ណោះទេលោកថែមទាំងធ្វើអ្វីៗដោយអត្តនាម័តនៅក្នុងបកនិងនៅក្នុងជួររដ្ឋាភិបាលដើម្បីសម្រេចគោលបំណងរបស់លោកគឺអំណាចខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុងដឹកនាំក្រុមមន្ត្រីក្រមអាវ៉ាត់គ្រប់ជាន់ថ្នាក់ប្រារព្ធពិធីសាសនាដ៏ធំមួយនៅមុខបរិវេណប្រាសាទអង្គរវត្តនៅដើមខែធ្នូខាងមុខការប្រកាសរៀបចំពិធីបុណ្យសាសនានេះគឺធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនបានសម្រេចផែនការរំលាយគណៈបក្សប្រជាជាតិនិងបានបង្ហាញការសោកស្ដាយជាសាធារណៈតែថាលោកមិនបានសម្លាប់ក្រុមបក្សប្រឆាំងដែលមានអ្នកគ្រប់គ្រងរាប់លាននាក់ជាប្រធានទី Washington លោកមានរដ្ឋមានសេចក្តីរាយការណ៍ពុស្ដាជុំវិញព័ត៌មាននេះអ្នកជំនាញខាងព្រះពុទ្ធសាសនាព្រះដេជគុណបណ្ឌិតហុកសវណ្ណព្រះគ្រូចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាមានថេរដីកាថាសេចក្តីសុខសម្រាប់ប្រទេសកម្ពុជានិងពលរដ្ឋខ្មែរគ្រប់រូបមិនមែនកើតឡើងដោយសារតែការបន់ស្រន់នោះទេក៏ប៉ុន្តែសេចក្តីសុខនិងស្ថិរភាពយូរអង្វែងកើតមានឡើងយ៉ាងពិតប្រាកដតាមរយៈទង្វើល្អដែលមេដឹកនាំជាអ្នកប្រព្រឹត្តព្រះដេជគុណបណ្ឌិតហុកសវណ្ណមានថេរដីកាពន្យល់ថាតាមទស្សនៈព្រះពុទ្ធសាសនាការបន់ស្រន់បួងសួងសុំសេចក្តីសុខកើតមានឡើងតែសម្រាប់បុគ្គលទាំងឡាយណាដែលបានប្រព្រឹត្តអំពើល្អតែប៉ុណ្ណោះដោយឡែកសម្រាប់អ្នកទាំងឡាយណាដែលបានប្រព្រឹត្តអំពើអាក្រក់ជាបាបកម្មរួចហើយនោះនឹងមិនអាចគ្រាន់តែបន់ស្រន់សុំសេចក្តីសុខរួចអាចលៀងបាបកម្មដែលខ្លួនបានប្រព្រឹត្តរួចហើយបាននោះទេបន់ស្រន់នឹងក៏លៀងចង់ទេប៉ុន្តែចង់ធ្វើឲ្យត្រូវផងអានឹងហើយថាជាកុសលផងនឹងទៅបានសុខបើគាត់ណបន់អត់ធ្វើអីទេនឹងអត់ជួយបានទេព្រោះអំពើបាបគឺបាបអំពើបុណ្យគឺបុណ្យការបន់នឹងគាត់តាមពុទ្ធសាសនាចេះបើថាយើងធ្វើអំពើល្អហើយយើងសុំសេចក្តីសុខអានឹងបានគឺថាធ្វើប៉ុន្តែបើធ្វើបាបហើយសុំសុខវិញអត់បានអត់បានសុខទេព្រោះបាបយើងធ្វើហើយសង្ឃដីកាប្រតិកម្មរបស់ប្តីជគុណហុកសវណ្ណពីខាងលើនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនគ្រងនឹងដឹកនាំមន្ត្រីក្រមអាវ៉ាត់គ្រប់ជាន់ថ្នាក់នៃរដ្ឋាភិបាលរបស់លោកប្រារព្ធពិធីសាសនាដ៏ធំមួយដើម្បីបួងសួងសុំសេចក្តីសុខចម្រុងចម្រើនជូនប្រទេសកម្ពុជាដោយនិមន្តព្រះសង្ឃ 5,000 អង្គរាប់បាត់នៅខាងមុខបរិវេណប្រាសាទអង្គរវត្តពិធីបន់ស្រន់បួងសួងតាមបែបសាសនានេះនឹងប្រារព្ធធ្វើឡើងចាប់ពីថ្ងៃទី3ដល់ថ្ងៃទី4ខែធ្នូឆ្នាំ2017ខាងមុខនេះដោយរដ្ឋាភិបាល
ដើម្បីរៀបចំពិធីតាមបែបសាសនាដ៏ធំនេះ មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជា ជាឧបនាយករដ្ឋមន្ត្រី និងជារដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយប្រតិភិយា រដ្ឋសភា និងអធិការកិច្ច អ្នកស្រីម៉ែនសមន ត្រូវបានទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP ស្រង់ប្រសាសន៍កាលពីថ្ងៃទី 21 ខែវិច្ឆិកា នៅពេលចុះពិនិត្យទីតាំងរៀបចំពិធីបួងសួងនេះ នៅមុខបរិវេណប្រាសាទអង្គរវត្តថា ការរៀបចំពិធីនេះ គឺធ្វើឡើងតាមការណែនាំរបស់លោកហ៊ុនសែន និងព្រះរាជារបស់លោក ក្នុងគោលបំណងដើម្បីនាំមកនូវសេចក្តីសុខសប្បាយ និងស្ថិរភាពនយោបាយដល់ប្រទេសកម្ពុជា និងប្រជាពលរដ្ឋខ្មែរគ្រប់រូប ក្រៅពីនេះ អ្នកស្រីថា ការរៀបចំពិធីបន់ស្រន់នេះ ក៏ជាការសម្ដែងការដឹងគុណដល់បុព្វបុរសខ្មែរ ដែលបានបន្សល់ទុកនូវប្រាសាទបុរាណរាប់ពាន់ និងកេរដំណែលវប្បធម៌ដល់មនុស្សខ្មែរជំនាន់ក្រោយនេះ អ្នកស្រីម៉ែនសមន បានអំពាវនាវឲ្យថ្នាក់ដឹកនាំ មន្ត្រីរាជការ និងប្រជាពលរដ្ឋទាំងអស់ ឲ្យចូលរួមអបអរសាទរ ប្រារព្ធពិធីបុណ្យបួងសួងនេះ ការប្រកាសរៀបចំពិធីបុណ្យសាសនាដ៏ប្រញាប់ប្រញាល់នេះ ធ្វើឡើងក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែន បានសម្រេចផែនការរំលាយគណៈបក្សសង្គ្រោះជាតិ ដែលមានប្រជាជនគាំទ្រជាង1%, ហើយដែលត្រូវគេមើលឃើញថា ជាការជន់ឈ្លីនិងប្លន់ឆន្ទៈរបស់ពលរដ្ឋខ្មែរយ៉ាងជាក់ច្បាស់ នៅរយៈពេលតែប្រមាណថ្ងៃ ក្រោយពេលដែលគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូល សម្រេចរំលាយចោលដោយបិទផ្លូវតវ៉ា ដោយតាមការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ចង្អុលបង្ហាញ ថ្លែងក្នុងពិធីសំណេះសំណាលជាមួយគណៈកម្មការនយោបាយចិត្ត ប្រមាណ 5000 នាក់ នៅកោះពេជ្រកាលពីថ្ងៃទី 19 ខែវិច្ឆិកាកន្លងទៅនេះ អតីតកម្មាភិបាលខ្មែរក្រហម និងជាបរិហិង្សានិយមរូបនេះ បាននិយាយដែលមិនអល់អែកថា ប្រសិនបើលោកបានដឹងជាមុន អំពីផែនការរបស់គណៈបក្សសង្គ្រោះជាតិ ដែលលោកខ្លួនឯងចោទថា ជាការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលតាមរូបភាពបដិវត្តន៍ពណ៌ នោះលោកនឹងបញ្ជាឲ្យក្រុមរបស់លោក សម្លាប់ក្រុមអ្នកប្រឆាំងទាំងអស់នោះចោល តាំងតែពីពេល ដែលពួកគេបានដឹកនាំធ្វើបាតកម្ម នៅក្រោយការបោះឆ្នោតជាតិឆ្នាំ 2013 ដែលមានមនុស្សរាប់សែននាក់បានចូលរួមនៅកណ្ដាលក្រុងភ្នំពេញមកម្លេះ លោកហ៊ុនសែនបានបង្ហាញថា លោកទើបតែបានទទួលព័ត៌មានថា ក្រុមបកប្រឆាំងបានកំណត់យកថ្ងៃទី 29 ខែធ្នូឆ្នាំ 2013 ជាថ្ងៃផ្ដាច់ព្រាត់ ដួលរំលំរដ្ឋាភិបាលរបស់លោក លោកហ៊ុនសែនថ្លែងក្នុងឋានៈជានាយករដ្ឋមន្ត្រីថា លោកស្ដាយណាស់ ដែលលោកមិនបានសម្លាប់អ្នកទាំងនេះ បើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាដើមចុងឆ្នាំ 2013 និងដើមឆ្នាំ 2014 គឺពួកនេះមកហើយបាទ ថ្ងៃមុនឬថ្ងៃទី 16 ថ្ងៃទី 10 ថ្ងៃទី 15 បានខ្ញុំមើលឃើញ គេកំណត់យកថ្ងៃទី 29 ខែធ្នូ 2013 ជាថ្ងៃប្រតិបត្តិរំលំយើង បើខ្ញុំឃើញពីពេលនោះណា អ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្មោចពួកនោះទៀត ម៉ែឯងទៅមើលឃើញឃ្លីបវីដេអូហ្នឹង ខ្ញុំទៅមើលឃើញ គឺគេកំណត់គ្នាឲ្យពួកនឹងទូរទស្សន៍ចាក់ឡើងវិញ ចាក់ទៅ គេកំណត់គ្នា អញ្ចឹងបានវាមានហិង្សានៅផ្លូវវែងស្រេង វាមានហិង្សា គេកំណត់ថ្ងៃ 29 ខែធ្នូ គឺជាថ្ងៃប្រតិបត្តិរំលំយើង ស្រាយហើយ ឥឡូវលើកថា 2013 ប្រែកមក យើង អញ្ចឹងស្វាគមន៍អបា នេះមិនមែនជាលើកទី 1 ទេ ដែលមេដឹកនាំផ្ដាច់ការរុកនេះ និយាយថ្លែងជាសាធារណៈ អួតអាងតែពីរឿងកັບសម្លាប់ពូជសាសន៍ខ្មែរគ្នាឯនេះ ដោយមិនចេះខ្មាស់បរទេស នៅចំពោះមុខប្រជាពលរដ្ឋខ្មែរច្រើនរាប់ពាន់នាក់ ខណៈដែលលោក ត្រូវបានគេមើលឃើញថា តែងតែអោននំទូន នៅចំពោះមុខបរទេស ជាពិសេសប្រទេសវៀតណាម ដែលបានលើកបន្ទប់លោក ឲ្យឡើងកាន់អំណាចកាលពីដើមទសវត្សរ៍ទី 80 កាលពីមុនពេលបោះឆ្នោតឃុំសង្កាត់ ខែមិថុនាឆ្នាំ 2017 កន្លងទៅ លោកហ៊ុនសែនក៏ធ្លាប់ថ្លែងសារគម្រាមជាច្រើនលើកច្រើនសារ អំពីសង្គ្រាម អំពីរឿងក្តារមឈូស នឹងថា លោកសុកចិត្តគំចិចក្រុមប្រឆាំង 100 ទៅ 200 នាក់ ប្រសិនបើចាំបាច់ ដើម្បីការពារសុខសន្តិភាព សម្រាប់ប្រជាជនរាប់លាននាក់ ទង្វើណាក៏ដោយដែលនាំទៅដល់ការព្រួលរំលំ គឺជាទង្វើដែលត្រូវតែបង្ក្រាបដាច់ខាតតែម្ដង គ្មានការអត់អោនទេ ដើម្បីធានាជីវិតមនុស្ស រាប់លាននាក់ យើងសុកចិត្តគំចិតចោល 100% ណាស់ ខ្ញុំឲ្យឡាយផ្ទាល់ សំដីនេះ ព្រះដេជគុណបណ្ឌិត ហុក សវណ្ណ មានថេរដីកាបន្ត ដែលលើកឧទាហរណ៍ជាក់ស្ដែងថា ការរំលាយគណៈបក្សសង្គ្រោះជាតិ គឺជាឧទាហរណ៍ជាក់ស្ដែងមួយ នៃការប្រព្រឹត្តអំពើបាបកម្ម ដូចគ្នានេះដែរ ព្រះអង្គមានថេរដីកាបញ្ជាក់ថា ការដាក់ភ្ជួរមិនអោយមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិ ចំនួន 118 នាក់ អាចធ្វើនយោបាយបាន ក្នុងរយៈពេល 5 ឆ្នាំនេះ ក៏ជាអំពើបាបកម្មមួយដែរ ព្រះអង្គមានថេរដីកាបញ្ជាក់បន្ថែមថា តាមរយៈអំពើបាបកម្មទាំងនេះ គេមិនអាចគ្រាន់តែបួងសួងសុំសេចក្តីសុខនេះនឹងបានសុខនោះឡើយពលគឺនឹងត្រឡប់ទៅជាមានទុក្ខដដែលពីព្រោះថា
ពុទ្ធសាសនាមិនមែនស្ថិតនៅលើតែអំពើបន់ស្រន់នេះទេតែអ្វីៗគឺអាស្រ័យទៅលើអំពើរបស់បុគ្គលដែលជាអ្នកប្រព្រឹត្តម្នាក់ៗព្រះអង្គមានថេរៈដីកាបញ្ញុលថាកាលណាបើបុគ្គលម្នាក់ប្រព្រឹត្តអំពើល្អហើយនោះបើទោះបីជាមិនបានបន់ស្រន់ក៏បានសេចក្តីសុខដែរបើយើងសាងអាក្រក់ទោះបី ສົມແບບໝິດອ້າຍແລະບາບກໍແລະບານເດພວກເຈົ້າຜູ້ຫາຍຈົ່ມປູສະສອງບໍ່ເກີນມົນເຖີບົນທໍາມະຕາມັນໂຈດບາບບໍ່ເຖີມັນໂຈດຖືບາບຈຸມຄືອັນນັ້ນອັດອີ່ເດກໍນະເກມົນຊັ້ນທໍາມະຕາອັນນັ້ນອັດຕໍ່ໂຕໂຕຢູ່ຫນ່ວຍເດກໍນະຕະນັ້ນໃຫ້ຕໍ່ໂຕໂຕນະໄດ້ຖືບາບໂດຍເຈດຕະນາໃນດັ່ງກະໂຕບາບດອກຄົນໃຫ້ ព្រះរាជគុណហុកសវណ្ណបានផ្ដល់អាវាតទូមានថាដើម្បីឲ្យប្រទេសកម្ពុជាមានសេចក្តីសុខសន្តិភាពយូរអង្វែងបុគ្គលដែលជាមេដឹកនាំត្រូវលះបង់ឈប់ប្រព្រឹត្តអំពើបាបកម្មដែលខ្លួនបានសាងនាពេលអតីតកាលកន្លងមកនេះជាក់ស្ដែងក្នុងករណីវិបត្តិនយោបាយនៅកម្ពុជានេះតឡាការកំពូលគួរសម្រេចលុបចោលសេចក្តីសម្រេចរបស់ខ្លួនវិញដោយឈប់រំលាយគណៈបក្សសង្គ្រោះជាតិហើយអនុញ្ញាតឲ្យសមាជិកជាន់ខ្ពស់ចំនួន 118នាក់នៃគណៈបក្សនេះអាចចូលរួមធ្វើនយោបាយដោយដើមវិញទើបអាចធានាស្ថិរភាពនយោបាយនៅកម្ពុជាជារៀងរហូតបាន ខ្ញុំ បាទ មាន រិទ្ធ អាស៊ី សេរី ពី រដ្ឋធានី Washington លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ក្រមមន្ត្រីនិងក្រុមសកម្មជនគណៈបកប្រជាជាតិបាននាំគ្នាបង្ហោះសារនយោបាយប្រងព្រឹត្តទៅតាមបណ្ដាញសង្គម Facebook ប្រតិកម្មទៅនឹងការអន្ទងហៅរបស់លោកហ៊ុនសែនឲ្យចោះជួយជាមួយនឹងបកកាន់អំណាចចារអ្នកខ្លះសរសេរថាបើទោះបីជាបក្សសង្គ្រោះជាតិត្រូវរំលាយក៏ដោយក៏ពួកគេមិនក្បត់ឆន្ទៈមនសិការនិងឧត្តមគតិទៅចោះជួយជាមួយនឹងគណៈបកកណ្ដាលនោះដែរចារលោកតាំងសារដាមានសេចក្តីរាយការណ៍ពីទស្សនៈនិងយោបល់របស់ប្រជាប្រដ្ឋទាំងនោះដូចតទៅ សកម្មជននិងមន្ត្រីបក្សសង្គ្រោះជាតិនៅតាមបណ្ដាខេត្តផ្សេងៗរួមទាំងតំណាងរាស្ត្ររបស់គណៈបកប្រឆាំងដ៏ធំមួយនេះផងបានសរសេរបង្ហាញសាធារណជននៅតាមបណ្ដាញសង្គម Facebook ប្រាជ្ញាថាពួកគេសុកចិត្តទៅធ្វើចំការលក់ការ៉េមឬធ្វើស្រែជាជាងចោះចូលបំរើឲ្យបកកណ្ដាលអ្នកខ្លះថ្លែងជាសារវីដេអូឃ្លីបថាពួកគេសុកចិត្តទៅលក់លិខិតឬធ្វើជាកម្មករសំណងវិញជាជាងក្បត់ឆន្ទៈរាស្ត្រ នឹងលោកឧត្តមគតិរបស់ខ្លួនទៅបំរើឲ្យគណៈបកមួយដែលពួកគេចាត់ទុកថាជាបកទុច្ចរិតនោះអតីតចៅសង្កាត់រោងទី2នៃសង្កាត់ស្ទឹងត្រែងខេត្តស្ទឹងត្រែងមកពីខាងគណៈបកសង្គ្រោះជាតិលោកតូស៊ីសាបតបានបង្ហោះវីដេអូឃ្លីបជាក្រុមមួយលើគណនី Facebook របស់លោកកាលពីថ្ងៃទី23ខែតុលាថាសូម្បីតែយល់សប្តិក៏លោកមិនដែលនឹកឃើញចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះដែរខ្ញុំសូមបញ្ជាក់ដល់មហាជន ទាំងអស់ដែលបានគ្រប់គ្រងគណៈបកសង្គ្រោះជាតិឲ្យបានជ្រាបថាខ្ញុំគ្មានបំណងនឹងចាក់ចេញពីគណៈបកសង្គ្រោះជាតិជាដាច់ខាតតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយ 90%ក៏គ្មានដែរខ្ញុំនឹងបន្តឆន្ទៈរបស់ខ្ញុំជាមួយគណៈបកសង្គ្រោះជាតិជារៀងរហូតជាងនេះទៅទៀតលោកតូស៊ីសាបតប្រាជ្ញាបន្តការគ្រប់គ្រងគណៈបកសង្គ្រោះជាតិជារៀងរហូតដើម្បីនាំមកនៅការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតអហិង្សាសេរីនិងយុត្តិធម៌ ចំណែកអ្នកស្រីកឹមលៀងដែលជាសមាជិកក្រុមប្រឹក្សាសង្កាត់អូបៃជាន់មកពីខាងគណៈបកសង្គ្រោះជាតិដែរនោះ បានបង្ហោះវីដេអូឃ្លីបនៅមុនតុលាការកំពូលរំលាយគណៈបកប្រឆាំងដ៏ធំមួយនេះថាទឹកលុយមិនអាចទិញទឹកចិត្តស្មោះត្រង់ដែលរៀបបានផ្ដល់សេចក្តីទុកចិត្តឲ្យអ្នកស្រីនោះឡើយអ្នកស្រីបន្តថាការលក់ឧត្តមគតិគឺស្មើនឹងលក់ជាតិសូមបងប្អូនមួយចំនួនប្រកាសច្បាស់ថាពួកយើងជាមនុស្សដែលមានឆន្ទៈពួកយើងខ្លាចបាក់ពួកយើងមិនអាចលក់ឧត្តមគតិឬក៏ដើម្បីលុយយើងលក់ទឹកចិត្តរបស់យើងក៏ព្រោះតែលុយយើងលក់ជាត
ក្រុមប្រឹក្សាតាមពីគណៈបក្សសង្គ្រោះជាតិខ្ញុំសូមសន្យានឹងបញ្ញាថា
រីឯលោកគង់សភាដែលជាតំណាងរាស្ត្រមណ្ឌលខេត្តស្វាយរៀងរបស់គណៈបក្សសង្គ្រោះជាតិហើយជាជនរងគ្រោះពីអំពើមនុស្សឃាតដោយក្រុមកងអង្គរៈរបស់លោកហ៊ុនសែនកាលពីថ្ងៃទី 6 ខែវិច្ឆិកាបានប្រកាសនៅលើគណនី Facebook របស់លោកថាលោកមិនលក់ឧត្តមគតិឲ្យជនផ្ដាច់ការចរាចរណ៍លោកសុកចិត្តធ្វើជាកសិករដើម្បីរស់នៅដោយត្រៃថ្នូរប្រសើរជាង តុលាការកំពូលកាលពីថ្ងៃទី 6 ខែវិច្ឆិកាបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិចេញពីបញ្ជីនយោបាយរបស់ក្រសួងមហាផ្ទៃហើយហាមមន្ត្រីនិងសកម្មជនគណៈបក្សនេះចំនួន 113នាក់មិនឲ្យធ្វើនយោបាយរយៈពេល 5 ឆ្នាំថែមទៀតបន្ទាប់បីជាគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូលមួយដែលពោពេញទៅដោយក្រុមមន្ត្រីជាន់ខ្ពស់របស់គណៈបក្សប្រជាជនកម្ពុជាធ្វើជាចៅក្រមកាត់សេចក្តីរំលាយដើម្បីហែកចែកអាសនៈរបស់បក្សប្រឆាំ
ដែលគ្មានថ្ងៃផ្លាស់ប្តូរនោះឡើយប៉ុន្តែលោកហ៊ុនសែនបានទុកឲ្យសានវ៉ាន់ត្រឹមថ្ងៃទី24ខែវិច្ឆិកាខាងមុខនេះប៉ុណ្ណោះដើម្បីឲ្យក្រុមមន្ត្រីបក្សសង្គ្រោះជាតិចោះចូលជាមួយបក្សកណ្ដាលណាចប៉ុន្តែប្រសិនបើលើសពីថ្ងៃទី25ខែវិច្ឆិកាអ្នកចោះចូលថ្មីនឹងគ្មានតំណែងនោះទេ ទោះជាយ៉ាងណាក៏ដោយអតីតមេឃុំត្រែងត្រយឹងខេត្តកំពង់ស្ពឺពីខាងគណៈបក្សសង្គ្រោះជាតិអ្នកស្រីកឹមតូឡាបានបង្ហោះវីដេអូឃ្លីបមួយកាលពីថ្ងៃទី20ខែវិច្ឆិកាថ្លែងទាំងទឹកភ្នែកសំឡេងញ័រញ័របែបអួតដើមកថាអ្នកស្រីបដិញ្ញាថានៅតែតស៊ូដើម្បីនាំមកនូវការផ្លាស់ប្តូរនិងសិទ្ធិសេរីភាពពិតប្រាកដជូនពលរដ្ឋខ្មែរ ខ្ញុំប្រាជ្ញាចិត្តបំរើបងប្អូនជាពលរដ្ឋខ្មែរជាពិសេសបំរើដល់ម្ចាស់ឆ្នោតជាងទេវតានៅក្នុងគុំត្រែងយើងរបស់ខ្ញុំមិនងាករេជាពិសេសបេះដូងកំតឡាគឺនៅជាមួយបងប្អូនជាពលរដ្ឋបេះដូងកំតឡានិងសហការីគឺស្រឡាញ់បងប្អូនជាពលរដ្ឋខ្មែរស្រឡាញ់ម្ចាស់ឆ្នោតមិនលក់អត់ដល់កតិមិនលក់មិនបាត់ខន្តិសំឡេងស្លឹកឆ្នោត អ្នកស្រីបន្តថាការចាក់ចេញរបស់អ្នកស្រីពីសាលាឃុំត្រែងត្រយឹងគឺគ្រាន់តែជាការចាក់ចេញមួយរយៈពេលប៉ុណ្ណោះហើយថាបេះដូងរបស់អ្នកស្រីគឺផ្សារភ្ជាប់យ៉ាងខ្លាំងទាំងមនោសញ្ចេតនានិងការព្រួយបារម្ភសុខទុក្ខរបស់ពលរដ្ឋ ចំណែកលោកសារ៉ូសូវិធីដែលជាអតីតចៅសង្កាត់រងនៃសង្កាត់អូជ្រៅបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាទោះជាមេឃរលំភ្នំរលាយ ឬគណៈបកសង្គ្រោះជាតិត្រូវបានខ្ចាត់ខ្ចាយយ៉ាងណាក៏ដោយក៏លោកនៅតែបដូរផ្ដាច់ជាមួយគណៈបកសង្គ្រោះជាតិដដែលលោកបន្តថាលោកសុកចិត្តរស់ក្នុងជីវិតធម្មតាជាជាងចោះចូលបម្រើគោលនយោបាយរបស់គណៈបកផ្សេងដែលខុសពីឆន្ទៈរបស់លោកនោះ យើងខ្ញុំតែខាតមិនបានចូលរួមអាជីវកម្មនយោបាយជាមួយបកដតីណាទេហើយយើងខ្ញុំនៅតែរក្សាគោលជំហរមួយគឺសុខចិត្ត បាត់បង់ទូនាទីធ្វើជាប្រជាពលរដ្ឋសាមញ្ញបន្តមកបន្តរស់ដោយគេហៅថាសមាជិកហើយខ្ញុំមិនមានសន្តិណាមួយដែលចង់ផ្លាស់ប្តូរទេគឺនៅដែរទោះបីតែសុខភាពរលាយក៏ដោយក៏យើងខ្ញុំសុខចិត្តអត់មានអីធ្វើទឹកចិត្តតួអាជីពនយោបាយទៅជារាស្ត្រសាមញ្ញបាទប្រកបរបរធម្មតាបាទលោកបញ្ជាក់ចំហថាមូលហេតុដែលលោកមិនចោះចូលជាមួយគណៈបកកណ្ដាលណៃនេះដោយសារតែភាពខុសគ្នានៃគោលនយោបាយដឹកនាំរបស់បក ខុសឆន្ទៈនិងឧត្តមគតិបើទោះបីជាមានការអះអាងយ៉ាងមឹងម៉ាត់របស់ក្រុមសកម្មជនគណៈបកសង្គ្រោះជាតិទាំងនេះលើបណ្ដាញសង្គម Facebook យ៉ាងណាក៏ដោយក៏មន្ត្រីនិងសកម្មជនរបស់គណៈបកប្រឆាំងមួយនេះចោះចូលជាមួយគណៈបកកណ្ដាលណៃម្ដងមួយម្ដងមួយដែរប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិអះអាងថារហូតមកទល់ពេលនេះមន្ត្រីរបស់គណៈបកសង្គ្រោះជាតិដែលចោះចូលជាមួយគណៈបកកណ្ដាលណៃនោះមានចំនួនតិចតួចណាស់ខ្ញុំតាំងសារដាអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំសូមអធិស្ឋានចំពោះបញ្ហាបច្ចេកទេសដែលបណ្ដាលឲ្យមានការរអាក់រអួលនៃការផ្សាយទាំងតាម Facebook និងតាមគេហទំព័រអសីសរីកាលពីពេលថ្មីៗនេះយើងខ្ញុំកំពុងតែពិនិត្យមើលបញ្ហានេះហើយដើម្បីរៀបចំការផ្សព្វផ្សាយឲ្យល្អប្រសើរឡើងវិញ ចាក់ក្នុងពេលដំណើរគ្នានេះលោកនាងកញ្ញាអាចតាមដានស្ដាប់និងទស្សនាកម្មវិធីរបស់វិទ្យុអស៊ីស្រីតាម YouTube ដែលមានអាសយដ្ឋាន www.youtube.com/user/rfa/video ចាសសូមអរគុណ
ាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់លោកហ៊ុនសែនបានប្រកាសចំហថាលោកនឹងមិនលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ស្ថាប័នជាតិរៀបចំការបោះឆ្នោតទេប៉ុន្តែទន្ទឹមនឹងនេះលោកនាយករដ្ឋមន្ត្រីបានដាក់បញ្ជាទៅប្រធានគយជោបគឺលោកសឹកប៊ុនហុកថាមិនត្រូវទទួលយកអតីតមន្ត្រីជាន់ខ្ពស់3រូបដែលបានលាឈប់ពីស្ថាប័នជាតិរៀបចំការបោះឆ្នោតកាលពីពេលថ្មីៗនេះចូលបម្រើការងារឡើងវិញនោះឡើយក្រុមចលនារបស់ស្ត្រីគណបក្សសង្គ្រោះជាតិដែលមានមូលដ្ឋានក្នុងទីក្រុង Philadelphia សហរដ្ឋអាមេរិកកាលពីថ្ងៃទី21ខែវិច្ឆិកាបានកោតទោសចំពោះសាលក្រមរបស់តុលាការកំពូលដែលបានរំលាយគណបក្សសង្គ្រោះជាតិដោយគ្មានមូលដ្ឋានច្បាប់ពួកគេចាប់ប្រកាន់តុលាការក្រមរបបដឹកនាំរបស់លោកហ៊ុនសែនគឺគ្មានអ្វីក្រៅពីការកាត់សេចក្តីតាមបញ្ជារបស់អ្នកនយោបាយក្នុងបំណងក្តោបក្តាប់អំណាចនោះឡើយលោកហ៊ុនសែនបារម្ភខ្លាចក្រែងពលរដ្ឋរំលាយគណបកកណ្ដាលទៅវិញដោយអំណាចសន្លឹកឆ្នោតលោកបានជំរុញឲ្យមន្ត្រីថ្នាក់ក្រោមប្រឹងប្រែងបម្រើពលរដ្ឋឲ្យបានល្អនិងលុបបំបាត់ការកាប់បំផ្លាញធនធានធម្មជាតិនិងបទល្មើសនេសាទជាដើមពលរដ្ឋចាត់ទុកការលើកឡើងរបស់លោកហ៊ុនសែនហាក់ពុំមានឥទ្ធិពលជាវិជ្ជមានណាមួយក្នុងការតម្រង់ទិសពីភាពអសកម្មមន្ត្រីថ្នាក់ក្រោមរបស់ខ្លួននោះទេលោកហ៊ុនសែននៅថ្ងៃពុធម្សិលមិញក៏បានប្រកាសផ្ដល់តំណែងដល់សមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលមិនបានជាប់ឆ្នោតប្រសិនបើពួកគេចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចការប្រកាសបដូរយុទ្ធសាស្ត្រប្រមូលផ្ដុំអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនេះគឺបន្ទាប់ពីមានមន្ត្រីគណៈបកប្រឆាំងតិចតួចបំផុតប្រមាណ 1% ក្នុងចំណោមសមាជិកក្រុមប្រឹក្សាគុំសង្កាត់ទូទាំងប្រទេសបានសូមចុះចូលជាមួយបកប្រជាជនកម្ពុជាលោកហ៊ុនសែនបន្តថាលោកនឹងផ្ដល់ទួនាទីនឹងប្រាក់ខែចំនួនកន្លែងណាដែលចៅសង្កាត់ឬមេឃុំនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិមិនបានចូលរួមជីវភាពនយោបាយជាមួយបកកណ្ដាលអំណាចលោកហ៊ុនសែនក៏បានប្រាប់ក្រុមកម្មកររោងចក្រកាលពីថ្ងៃពុធម្សិលមិញដែរថាកម្មករទៅវិញទេដែលជាអ្នករងគ្រោះប្រសិនបើសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបិទការអនុគ្រោះពន្ធលើការនាំចេញសម្ភារបំពាក់ដោយសារតែរដ្ឋាភិបាលរំលាយគណៈបកសង្គ្រោះជាតិនោះការបញ្ជារបស់លោកហ៊ុនសែនធ្វើឡើងក្រោយពេលតំណាងជាន់ខ្ពស់របស់សហភាពអឺរ៉ុបព្រមមានកម្ពុជាជាចុងក្រោយថានឹងបញ្ឈប់ការអនុគ្រោះពន្ធនាំចេញសម្ភារបំពាក់និងបញ្ឈប់ការលើកលែងពន្ធទៅលើការនាំចេញផលិតផលផ្សេងៗពីកម្ពុជាទៅទីផ្សារអឺរ៉ុបប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនមិនលុបចោលការរំលាយបកប្រឆាំងនិងបោះលែងលោកកឹមសុខាជាបន្តនោះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះបាទឆ្លៀតក្នុងឱកាសពិធីបុណ្យ Thanksgiving ឬពិធីបុណ្យដឹងគុណនេះយើងខ្ញុំក៏សូមជូនពរដល់ពលរដ្ឋខ្មែរដែលកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកនៅកម្ពុជានិងទូទាំងពិភពលោកទទួលបាននូវសុខភាពល្អនិងសวัสดิភាពក្នុងការធ្វើដំណើរទៅទីជិតឬឆ្ងាយសូមឲ្យលោកនាងទទួលបាននូវភាពសប្បាយរីករាយនិងសុភមង្គលក្នុងការជួបជុំក្រុមគ្រួសារនិងមិត្តភ័ក្តិនាឱកាសពិធីបុណ្យនេះចា៎នាងខ្ញុំម៉ៃសុធានីខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាជាអាស៊ីសេរីសាតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25m និង15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់ 32m និង11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់លោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer/video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា